សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ Winkle Tool អញ្ចឹងគឺយើងចូលទៅបង្កើត Objection ឥឡូវខ្ញុំបង្កើតជារង្វង់អញ្ចឹងយើង Click Activate ទៅលើ Ellipse Tool មកចុចទៅលើ Shift Key យើងទាញវារកទំហំដែលយើងចង់បានខ្ញុំដាក់វាប៉ុណ្្នឹងចុះហើយមួយទៀតខ្ញុំប្រើប្រាស់ទៅលើ Rectangle Tool ជាចតុកោណកែងតោះមកទៀតគឺយើងអាចដាក់ពណ៌ដែលយើងចង់ធ្វើការ apply ទៅលើ object របស់យើងអូខេអញ្ចឹងខ្ញុំមាន object 2បន្តមកទៀតយើងប្រើប្រាស់ Winkle Tool ហ្នឹងគឺដើម្បីឲ្យ object ហ្នឹងគឺវាឆូនឆាយឡើងលើចុះក្រោមនេះតាម stroke ដែលព័ទ្ធជុំវិញវានេះអូខេអញ្ចឹងខ្ញុំចូលទៅ click activate ទៅលើ Winkle Tool ហ្នឹងយើង click double click វា2ដងដើម្បីធ្វើការបើក option របស់វាជានៅពេលដែលយើងបើក option របស់វាគឺយើងអាចធ្វើការកំណត់ទៅលើបដោយមានន័យថាទំហំបដោយនៃប្រាស់នឹងហើយមួយទៀតគឺយើងអាចកំណត់ទៅលើកម្ពស់របស់វាកម្ពស់នៃប្រាស់ដែលយើងចង់បានហើយយើងកំណត់ទៅលើមុំហើយនឹងកម្លាំងកម្លាំងជាទូទៅនៅពេលដែលយើង reset វាគឺវា 50% មានន័យថាកម្លាំងរបស់វាគឺពាក់កណ្ដាលបើយើងចង់បានកម្លាំងខ្លាំងគឺយើងដំឡើងតម្លៃលេខមកហើយខ្ញុំចង់បានវា 100% គឺវាខ្លាំងបន្ទាប់មកទៀតគឺយើងអាចធ្វើការកំណត់ទៅលើwinkle option នេះយើងកំណត់ទៅលើកម្លាំងជាលក្ខណៈផ្ដេកអញ្ចឹង horizontal នេះគឺវាផ្ដេកអញ្ចឹងខណៈផ្ដេក 0% គឺវាអត់សូវខ្លាំងប្រហែលទេរីឯ vertical គឺលក្ខណៈបញ្ឈរគឺវាឡើងលើចុះក្រោមហ្នឹងគឺវាខ្លាំងអញ្ចឹងយើងពិនិត្យមើលលើនេះវាដាក់ 100% បើមិនដូច្នេះយើងដាក់នេះ 100% អញ្ចឹងយើងអាចធ្វើការតម្លើងកម្លាំងឲ្យវាផ្ដេកនេះកម្លាំងផ្ដេកហ្នឹងយើងដាក់ទំហំប្រមាណក៏បានដែរឥឡូវខ្ញុំដាក់វា 0% សិនអញ្ចឹងយើងពិនិត្យមើលសិនសម្រាប់ផ្ដេកគឺវា100%គឺវាខ្លាំងរីឯ vertical យើងហៅថាបញ្ឈរហ្នឹងគឺវា 0% បន្ទាប់មកទៀតគឺយើងចុច okay អញ្ចឹងចុច okay មកហើយយើងចូលមក click ទៅលើនេះ click ទាញមកយើងឃើញនៅពេលណាយើងយកវាមក click អញ្ចឹងយើងឃើញថាវាឆូនឆាយឆូនឆាយហ្នឹងសម្រាប់អាផ្ដេកដែលយើងហៅថា horizontal ហ្នឹងគឺវាកម្លាំងវាខ្លាំងឃើញគឺវាជ្រៅរីឯបញ្ឈរ vertical ហ្នឹងគឺវាទូចទូចភាសាយើងអត់បានកំណត់កម្លាំងវាខ្លាំងទេយើងឃើញអត់នេះទាញមកដោយសារយើងកំណត់ទៅលើ option នៃ vertical ហ្នឹងគឺវា0ឥឡូវយើងពិនិត្យមើលនេះម្ដងឥឡូវយើងកំណត់ថាអានេះខ្ញុំឲ្យវា0សម្រាប់ផ្ដេក0អូខេឬហើយខ្ញុំកំណត់ទៅលើបញ្ឈរ vertical ខ្ញុំឲ្យ100អញ្ចឹងគឺ100គឺវាខ្លាំងហើយអញ្ចឹងខ្ញុំចុច okay ហើយខ្ញុំប្រើប្រាស់ទៅលើនេះអញ្ចឹងគណៈ vertical គឺវាបញ្ឈរឡើងលើចុះក្រោមអញ្ចឹងគឺយើង click លើវាមកយើងឃើញគម្លាតវាខ្លាំងទេឡើងលើចុះក្រោមនោះគឺវាខ្លាំងរីឯសម្រាប់ផ្ដេកគម្លាតវាពីកំពូលមួយទៅកំពូលមួយនោះគឺវាតូចអញ្ចឹងលក្ខណៈរបស់វាអញ្ចឹងវាធ្វើឲ្យ object នោះគឺវាឆូនឆាយឆូនឆាយអូខេឥឡូវខ្ញុំអនុវត្តម្ដងទៀតឥឡូវខ្ញុំប្រើប្រាស់ទៅលើ pen tool យើងគូររូបអីក៏បានតាមចិត្តរបស់យើងអូខេហើយខ្ញុំ scale វាតូចតិចទៅហើយយើងធ្វើការអនុវត្តទាំងអស់គ្នាគឺយើង click select របស់វាមកហើយយើងចូលទៅwinkle tool ហើយយើងអាចធ្វើការកំណត់ទៅលើទំហំនៃប្រាស់ដែលយើងចង់បានយើងចង់ដាក់ប៉ុន្មានតាមចិត្តរបស់យើងឥឡូវខ្ញុំដាក់ថានេះវា50ទំហំវា 50% ចុះបដោយហើយកម្ពស់របស់វាគឺ 100% កម្លាំង100ហើយសម្រាប់ horizontal ផ្ដេកអញ្ចឹងផ្ដេកគឺខ្ញុំឲ្យ0អញ្ចឹងវាអត់ខ្លាំងទេហើយ vertical សម្រាប់ឡើងលើចុះក្រោមគឺ 100% ចុច okay មកហើយយើងចង់ឲ្យវានេះទេនៅពេលដែលយើងកំណត់យើងឃើញទំហំប្រាស់របស់វាគឺផ្លាស់ប្ដូរអញ្ចឹងអញ្ចឹងយើង click មកអូសវាលើវាឃើញទេគឺវាឆូនឆាយរបៀបហ្នឹងអញ្ចឹងឡើងលើចុះក្រោមគឺវាខ្លាំងរីឯសម្រាប់ horizontal គឺវាខ្សោយគម្លាតពីមុំពីកំពូលមួយទៅកំពូលមួយអញ្ចឹងខ្ញុំគិតថាมันពិបាកប្រើទេតតងជាមួយនឹងការប្រើប្រាស់ទៅលើ Winkle Tool វាគឺជា tool មួយប្រើដើម្បីឲ្យ object នឹងគឺវាឆូនឆូន
Adobe Illustrator. Chẳng số mà cuốn, xong chấm điểm liền.